ប្រអងថាបងប្រជញ្ញរបស់ព្រះអង្គនៅរត្រីនេះថាមិនត្រូវក្រាបទូលមិនហើយអានន់ដូច្នេះហើយទ្រង់ត្រូវតែនិមន្តទៅឥឡូវនេះទៅផ្ដោតដំណឹងដល់ព្រះរាជាមាឡាភ្លាមទៅប្រសិនបើព្រះអង្គយាងទៅឆ្ងាយនៅពេលនេះអត់ទេអានន់កណាមិនអាចជាងទៅណាមុនពេលយប់នេះបានទេ
ទូលបង្គំនឹងទៅផ្ដល់ដំណឹងទៅដល់ព្រះរាជាមាឡា